នៅក្នុងរង្វង់ថ្ងៃប្រហ័សទី8ខែធ្នូឆ្នាំ2022នេះហោរាចិនបានប្រាប់ថាឆ្នាំខាលតារានិករយៈខ្ពស់ឯឆ្នាំ7ទៀតមានជូតឆ្លើថោះម៉សាញ់មមីវកនិងរកាត្រូវផ្លាស់ប្ដូរខ្សែជីវិតបដូររាសីជួងតាមការទស្សន៍ទាយរបស់គេហទំព័រហោរាសាស្ត្រចិនសែ ដែលល្បីឈុតបំផុតបានឲ្យដឹងថាតារានិករបស់ឆ្នាំខាលស្ដេចខ្លាមានរាសីជាអស់ឆ្នាំដទៃទៀតរះខ្ពស់ត្រដែតលើវេហាដែលមិនធ្លាប់មានពីមុនមកបារមីខ្ពស់លៀបធំហូរចូលនៅក្នុងរង្វង់ថ្ងៃនេះយ៉ាងណាមិញមានតារាប្រាំពីរដួងទៀតដែលមានពន្លឺភ្លឺត្រចះត្រចង់បារមីខ្ពស់ផងដែរឆ្នាំទាំងប្រាំពីរនោះមានជូតឆ្លើថោះ ម៉ាសាញ់មមីវកនិងរកាត្រូវផ្លាស់ប្ដូរខ្សែជីវិតបដូររាសីពីអក្រក់ប្រែជាល្អជួបមហាសំណាងមានលៀបមាសប្រាក់ដែលជាការកែប្រែខ្សែជីវិតថ្មីចាប់ពីថ្ងៃនេះតរៀងទៅឆ្នាំជូតកណ្ដុលសេដ្ឋីមានប្រាជ្ញាឆ្លៀសវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាជាអ្នកមានទ្រព្យសម្បត្តិស្រុកស្ដំម៉ោងនាំលៀបសំណាងគឺចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង6យប់ សូមអរលោកអ្នកចូលខមមិនលេខមួយរហូសប្រាំបីយកលៀបសម្បត្តិទេវតាបារមីស័ក្តិសិទ្ធិណាស់សៀជែងភ្លៀមភ្លៀមទំនាយឈុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានជ័យមានលុយចូលមកហូរហៀចំពោះឆ្នាំខារកការរកទទួលទានលុយកាក់ហូរចូលដោយទឹកបាក់ទំនប់ចំណែកការធ្វើដំណើរទៅណាមកណាពុំមានជាបញ្ហាអ្វីនោះទេបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំ បើលោកអ្នកចង់រៀបចំផ្សំផ្គុំគ្រួសារគឺជាពេលវេលាល្អប្រពៃបំផុតឆ្នាំឆ្លូវពណ៌នំលៀបសំណាងគឺពណ៌ខៀវលេខនំលៀបសំណាងគឺលេខ999លោកអ្នកមានលៀបមានជ័យមានលុយចូលមកហូរហៀរីឯការងាររកទទួលទានគ្រប់ច្រឡោះទទួលបានផលហូពីកាសម៉ែនអ្នកប្រកបការងាររកស៊ីជួញដូរបានផលចំណេញកប់ពពក សូមអរលោកអ្នកចូលខមមិនលេខ969រុចសៀជាជាប្រញាប់រិស័យឡើងខ្ពស់ត្រដែតប្រកបកិច្ចការវ័យតែងហុចផលមកវិញយ៉ាងគាប់ប្រសើរនៅអំឡុងពេលនេះគឺជាពេលវេលាល្អបំផុតក្នុងការធ្វើអ្វីមួយទោះជាការងារឯកជនការងារក្រុមហ៊ុនតែងហុចផលមកវិញគួរជាទីគាប់ចិត្តចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញ បើលោកអ្នកចង់បើកហាងថ្មីឬផ្លាស់ប្ដូរទីកន្លែងលក់ដូរគឺជាឱកាសល្អប្រពៃណាស់ការធ្វើដំណើរទៅទីជិតទីឆ្ងាយជួបតែសេចក្តីសុខផ្សេងៗរីឯសម្ព័ន្ធភាពស្នេហាគូស្វាមីភរិយាកំឡោះក្រមុំមានតែភាពសុខស្រួលនិងស្នាមញញឹមជានិច្ចឆ្នាំថោះរិស័យឡើងខ្ពស់ត្រដែតទទួលជោគជ័យលើការងារដ៏ត្រចះត្រចង់នៅអំឡុងពេលនេះរិស័យរបស់លោកអ្នកក៏ប្រសើរខ្លាំងណាស់ លោកអ្នកអាចសម្រុកការងារឲ្យពេញដៃពេញជើងបានហើយព្រោះថាផលល្អនៅចាំហុចឲ្យជានិច្ចហើយបើចង់ចរចាពីរឿងអ្វីមួយក៏តែងឆាប់ត្រូវរើគ្នាផងដែរអ្នកប្រកបរបររកស៊ីជួញដូរវិញការចេញធ្វើចំនួនទីជិតទីឆ្ងាយមានភាពលូតលាស់ទៅមុខប្រសើរណាស់ឯផលកម្រៃទៀតសោតក៏ចូលមកហូរហៀរទៀតផងចំណែកសម្ព័ន្ធភាពស្នេហាស្វាមីកំឡោះក្រមុំមានតែភាពផ្អែមល្ហែមប្រពៃណាស់ ສົມອໍລຸກເນຈໍຄໍມັນເລກ7/76ឆ្នាំອະສັງເລກນໍາລຽບສໍານາງຄືເລກ96ປໍນໍາລຽບສໍານາງຄືປໍເລື່ອງໄປເວລີມີມີໃຈມີລຽບໂຈມອກດາລຫາຍຮໍການງານຮົກຕໍຕູຕຽນບານພໍໂຈມອກຄົບຕືຕີຣີແອນນະຮົກຊີຊ່ວຍດໍວິ່ງກະກອບກັນແຕ່ຄັ້ງບໍ່ມີການບາກມຸກຂອງບໍທໄມພ້ອງຄືປັດຈິລອບໍາພອດສໍາລັບອາກາດປິເສດນີ້ សូមអរលោកអ្នកចូលខមមិនលេខ333រួចសៀជញ្ជាប្រញាប់ឆ្នាំមមីលេខនាំលៀបសំណាងគឺលេខ77ពណ៌នាំលៀបសំណាងគឺពណ៌ទឹកក្រូចលោកអ្នកមានលៀបមានជ័យមានលុយចូលមកហូរហៀបើចង់ធ្វើការដាក់ទុនរកស៊ីឬចរចារឿងសំខាន់អ្វីមួយគឺជាឱកាសល្អបំផុតនឹងទទួលបានផ្លែផ្កាឆ្លើយតបមកវិញឥតគណនា រីឯបញ្ហាស្នេហាគូស្វាមីភរិយាមានតែភាពសស្រាយនិងផ្អែមល្ហែមរកគ្នាប្រពៃណាស់សូមអស់លោកអ្នកចូលខមមិនលេខ168រួចសែចេញជាប្រញាប់ឆ្នាំវកលៀបធំចាំងចូលក្នុងជីវិតមានហុងស៊ុយល្អងើហេងឡើងខ្ពស់សម្បូរលុយចាយ
nâng miên liếp thông đột tay tiết chú mọc nóng bê đâm nạc nền ni. Tạm trường lệch bàn cầm nọt tha nẹ cả chân nằm ni. Miên liếp miên chay miên lôi thông chú mọc khổ hiên nơi ẩm lòng bê ni. Nâng chín nẹ miên bình nhà viên vấy ai xâm rạch rô càng nghĩa dàng lọ ơ bà xa. Xôm ơ lộ nẹ chú cầm mần lệch bà mùi rời học sắp bà mùi. Rồi xe chánh chiếc bà nhạp. Chân nằm rô cà. Rìa xây là cấp bút trọt đẹp, tự tu chuộc chây lơ càng nghĩa đỏ trọt chắc trọt tròn. Nơi ông lông bên đi, đường rìa xây rồi bỏ lúc nè có bỏ xa khăn nà. Lúc nè, ai xâm rõ càng nghĩa ai bình đầy bình chương bản hồi. Bố thà phó là o nơi chăm hồi ao chân địch. Hồi bỏ chân cho cha bị rương ở với mũi cơ tàn chạp trời rời khní phong đại. Nè bỏ có bỏ bỏ rộng xì chuyện đầu vinh. Cả chanh thôi chùm nướng tì chật tì chân ngay miền phiệp lụt loa từ mốc bỏ xa nà. Ai Paul cầm rai tiết sát cô chô mộc hồ hi tiết phong. Chùm nay xâm phôn hợp hiệp sân này hà, xóa mây phê rì chìa cầm lọc rõ mốm, miên tài phiệp phá em là hai em rộng nếp rộng bày nà. Xùm ọ lụng nè, chô khờ mân lêch, pram buôn rời cao sắp pram bày, rùi xìa chanh chìa bởi nháp, đàm bày ai ở bầy với xâm rai đôi xì kết đầy prathana.